បងហូរទឹកសំអីបាទចូលទៅក្នុងស្ទឹងសង្កែនៅខេត្តបាត់ដំបងយើងឃើញថាការពីប្រឹកមិននេះគឺថាប្រធានមន្ទីរបរិស្ថាននៅក្នុងខេត្តបាត់ដំបងបានថ្លែងទទួលស្គាល់ថាការបងហូរទឹកសំអីចូលទៅក្នុងស្ទឹងសង្កែគឺពិតជាបានប៉ះពាល់ដល់បរិស្ថានធ្ងន់ធ្ងរតែករណីនេះលោកបានពិភាក្សាជាមួយនឹងមន្ទីរពាក់ព័ន្ធរួចហើយក៏ប៉ុន្តែឥឡូវគឺមិនទាន់មានថាវិការសម្រាប់ធ្វើប្រព័ន្ធលូថ្មី លោកជួបសរុនដែលជាប្រធានមន្ត្រីបរិស្ថានខេត្តបាត់ដំបងបានថ្លែងប្រាប់ANN ការពិភាក្សាថាពិតជាមានទឹកសម្អុយចូលបង្ហូរទៅក្នុងដងស្ទឹងសង្កែមែនក៏ប៉ុន្តែទឹកសម្អុយទាំងនោះគឺបានបង្ហូរចេញពីផ្ទះរបស់ប្រជាពលរដ្ឋដែលរស់នៅក្បែរស្ទឹងដងស្ទឹងហើយមិនមែនបង្ហូរចេញពីមន្ទីរពេទ្យធំនោះទេព្រោះថានៅខែប្រាំងមន្ទីរពេទ្យបានបិទមុខលូរហូតតទៅតែខែធ្លាក់ភ្លៀងទើបគេបើកមុខលូវិញ ចំពោះការប៉ះពាល់បរិស្ថានបណ្ដាលមកពីទឹកសម្អុយនេះលោកប្រធានមន្ត្រីបរិស្ថានរូបនេះបានបញ្ជាក់ថាលោកបានពិភាក្សាជាមួយនឹងមន្ត្រីជំនាញសាធារណការរួចហើយដើម្បីផ្លាស់ប្ដូរទីតាំងប្រព័ន្ធលូចេញពីស្ទឹងក៏ប៉ុន្តែបច្ចុប្បន្នខាងសាធារណការមិនទាន់មានលុយគួរបញ្ជាក់ថាស្ទឹងសង្កែគឺមានប្រជាពលរដ្ឋច្រើនពាន់គ្រួសារបានអាស្រ័យទៅនឹងដងស្ទឹងមួយនេះសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃនិងស្រោចស្រពដំណាំក៏